Assalamualaikum warahmatullahi wabarakatuh. Yang tengok ni bang sedap lu ayat mui dal imam yang sot nak kenang solat tarawih banyak. Waltaqum minkum ummatu yad'una ilal khair wa ya'muruna bil ma'ruf wa yanhauna 'anil munkar wa ulaika humul muflihun. Nak kenang ayat ni Allah SWT ban ucap prab tha chou bangkat nak kenang jumnaum puna tengok ni na umat mui nai krom mui ដែលប្រើគ្នាឲ្យធ្វើល្អហើយហាមឃាត់គ្នាអំពីប្រការអាក្រក់ហើយអាឡោះសូឡាបានបញ្ជាក់ប្រាប់ថាអ្នកទាំងនោះហើយគឺជាអ្នកដែលទទួលជោគជ័យចឹងយោងតាមអាយ៉ានេះតទៅនឹងហុកមមួយនៅក្នុងសាសនាឥស្លាមរបស់យើងគឺការប្រើគ្នាឲ្យធ្វើល្អនិងការហាមឃាត់គ្នាអំពីប្រការអាក្រក់សួរថាតើវាជាហ្វរឌូអ៊ីនឬក៏ហ្វរឌូគីហ្វាយ៉ាអ៊ុលម៉ាឥស្លាមបានឲ្យគេពីគ្នាថាវាជាប្រការវ៉ាជីបវាជាហ្វរឌូប៉ុន្តែពួកគាត់មានការខ្លាចគ្នាថាតើវាជាហ្វរឌូអ៊ីនឬក៏ហ្វរឌូគីហ្វាយ៉ាអ៊ុលម៉ាឥស្លាមខ្លះយល់ឃើញថាវាគឺជាហ្វរឌូអ៊ីនលើបុគ្គលឥស្លាមគ្រប់រូបហើយអ៊ុលម៉ាឥស្លាមខ្លះទៀតយល់ថាវាជាហ្វរឌូគីហ្វាយ៉ាមានន័យថាកាលណាមានអ្នកឥស្លាមខ្លះបំពេញនៅកាតព្វកិច្ចនេះគឺរួចកាតព្វកិច្ចទាំងអស់គ្នាប៉ុន្តែទស្សនៈដ៏រឹងមាំលើបញ្ហានេះការប្រើគ្នាឲ្យធ្វើល្អនិងការហាមឃាត់គ្នាអំពីប្រការអាក្រក់នេះគឺជាហ្វរឌូគីហ្វាយ៉ាប៉ុន្តែជួនកាលវាអាចខ្លាយជាហ្វរឌូអ៊ីននៅក្នុងករណីដែលអ្នកដែលដឹងអំពីប្រការមុនកោតនោះគឺគ្មាននរណាដឹងក្រៅពីបុគ្គលម្នាក់នោះដូចជានៅក្នុងគ្រួសារយើងជាដើមឧទាហរណ៍ប្តីមកប្រតិបត្តិសាឡាតរក្សាសាឡាតបានខ្ជាប់ជួនចំណែកប្រពន្ធមិនរក្សាសាឡាតខ្ជាប់ជួនសួរថាតើមាននរណាដឹងក្រៅពីប្តីរបស់គាត់ដែលនៅជាមួយគ្នាករណីនេះការហាមឃាត់ប្រពន្ធអំពីប្រការអាក្រក់នៅក្នុងករណីនេះគឺជាហ្វរឌូអ៊ីនលើប្តីមិនមែនចាំបាច់លើតួនៅខាងក្រៅឬកំនៅខាងក្រៅទេអ្នកដែលជាមេដឹកនាំគ្រួសារគាត់មានកាតព្វកិច្ចក្នុងការប្រើគ្រួសារគាត់ឲ្យធ្វើល្អហើយនឹងហាមគាត់គ្រួសារគាត់អំពីប្រការអាក្រក់ហើយមានបញ្ហាមួយដែលយើងគួរចាំផងដែរថាអល្លោះសូឡាប្រើពាក្យម៉ារូហ្វហើយនឹងមុនកោប្រការល្អនិងប្រការអាក្រក់សួរថាអ្វីជាប្រការល្អនៅក្នុងសាសនាឥស្លាមគឺប្រការទាំងឡាយណាដែលអល្លោះសុបហានូតាឡាបញ្ជាក់ប្រាប់ថាវាល្អឬក៏នប៊ីយើងមូហាម៉ាត់សុសឡាមបានជាប្រាប់ថាវាល្អអញ្ចឹងល្អនៅក្នុងសាសនាឥស្លាមគឺអ្វីដែលច្បាប់ឥស្លាមកំណត់ថាវាល្អមិនមែនជាប្រការដែលយើងយល់ឃើញថាល្អចាត់ទុកថាវាល្អនោះទេដូចគ្នាដែរប្រការអាក្រក់នៅក្នុងសាសនាឥស្លាមរបស់យើងមុនកោរគឺប្រការទាំងឡាយណាដែលច្បាប់ឥស្លាមកំណត់ថាវាអាក្រក់វាមិនមែនជាប្រការដែលយើងកំណត់ដោយខ្លួនឯងដោយប្រើខួរក្បាលរបស់យើងនោះទេអញ្ចឹងអល្លោះសុឡាមបានជាប្រាប់ថាអ្នកដែលប្រើគ្នាធ្វើល្អហាមឃាត់គ្នាអំពីប្រការអាក្រក់ដោយផ្អែកលើពន្លឺពីកូរ៉ាននិងស៊ុនណាព្រោះល្អអាក្រក់ដែលយើងដឹងគឺផ្អែកលើវ៉ាហីពីអល្លោះស៊ុនឡាដែលមាននៅជាមួយយើងគឺកូរ៉ាននិងស៊ុនណាអល្លោះប្រាប់ថាអ្នកទាំងនោះហើយគឺជាអ្នកដែលទទួលជោគជ័យយ៉ាងពិតប្រាកដព្រោះការបោះបង់ចោលនៅកាតព្វកិច្ចនេះជាមូលហេតុនាំឲ្យប្រការអាក្រក់សុខសាយហើយនៅពេលដែលប្រការអាក្រក់សុខសាយនៅក្នុងសង្គមឥស្លាមវាជាពេលវេលាដែលយើងទាំងអស់គ្នានឹងត្រូវប្រឈមនឹងទណ្ឌកម្មពីអល្លោះស៊ុនឡាហើយយើងនឹងប្រឈមនឹងភាពអន្តរាយ وصلى الله على نبينا محمد وعلى آله وصحبه أجمعين